បងបងគាត់ថាអូនអើយប្លុកចោលទៅហើយអ្នកខ្លះក៏គាត់សួរថាណាគេនឹង comment អញ្ចឹងហើយអ្នកខ្លះទួថាអឺយើងមានបញ្ហាអីជាមួយគ្នាមិនបានគេ comment អញ្ចឹងដាក់យើងអញ្ចឹងណាសូមបញ្ជាក់ក្នុងវីដេអូនេះបងប្អូនហើយគឺនេះខ្ញុំអត់ដែលស្គាល់ទេអត់ដែលស្គាល់ទេអត់ដឹងថាណាគេទេគឺគាត់ comment ចូល comment វីដេអូនាងខ្ញុំនឹងគឺកម្មវិធីដែលនាងខ្ញុំបង្ហោះថ្ងៃចូលឆ្នាំយើងធ្វើរាត្រីសមោសបុណ្យចូលឆ្នាំរំលេងកំសាន្តហ្នឹងណាហើយក៏គាត់ចូលមក comment វីដេអូនាងខ្ញុំហើយអត់មាន friend អត់មានអីអត់ដែលស្គាល់ទេក៏ប៉ុន្តែគាត់ចូល comment មកនាងខ្ញុំថាឲ្យនាងខ្ញុំអញ្ចឹងហើយបើសិនជាទឹកចិត្តបងប្អូនវិញទាំងអស់គ្នានេះចិត្តបងប្អូនទាំងអស់គ្នាតើបងប្អូនទប់អារម្មណ៍បានអត់ដែលយើងសុកសុកយើងអត់បានទាំងធ្វើអីគេយើងអត់តាំងដែលស្គាល់អត់មានទាំង friend ជាមួយគ្នាទៀតហើយអត់ដឹងមកពីណាពីណីយកមកជេរប្រមាថយើងអញ្ចឹងបងប្អូនចាអញ្ចឹងបានថាអឺនាងខ្ញុំកម្រចេញវីដេអូដែលថានិយាយពាក្យសម្ដីអីខឹងឬក៏អីគឺនាងខ្ញុំកម្រនាងខ្ញុំធ្វើតែវីដេអូចែករំលែកកំសាន្តសប្បាយសប្បាយជុំកូនចៅនាងខ្ញុំឲ្យធ្វើម្ហូបធ្វើអីនេះអាចសោះហ្នឹងនៅតែមានអ្នកដែលគេបំពេញចិត្តយើងគាត់ថាអ្នកបំពេញចិត្តយើងដឹងហើយថាបើយើងធ្វើ content វីដេអូគឺដឹងហើយថាតែងតែមានអ្នកស្រឡាញ់អ្នកចូលចិត្តនិងអ្នកមិនចូលចិត្តក៏ប៉ុន្តែអឺបើថាលក្ខណៈថាវីដេអូយើងនឹងដែលមើលទៅយើងយើងខ្លួនឯងក៏មើលថាវីដេអូនឹងវាមិនសមរម្យយើងដូចតែគេដើរនោះមុខអង្គមុខអីស្លៀកឈុតស្លៀកអីនោះមានតែ comment ដាក់គេអត់អានេះគ្រាន់តែវីដេអូនាងខ្ញុំបង្ហោះថាអឺខ្មែរ basic ប៉ុណ្ណឹងសោះហើយមក comment យើងសិតតាមុខហើមមុខអីអាពាក្យអសរោះអីសិតតែងាប់សិតតែអីពាក្យចឹងចឹងតើល្អអត់នេះបើថាមនុស្សស្រីទៅមិនថាទេណាអានេះប្រុសទៀតណាអុយមកប្រើពាក្យសម្ដីសម្ដីយ៉ាងដាក់យើងណាចង់ប្រាប់ថាខ្ញុំមិនមែនព្រះទេខ្ញុំទៅដាក់មកហើយអ្នកឯងអ្នកហើយក៏ខ្ញុំមិនចង់និយាយច្រើនអីដែរគឺនេះខ្ញុំគឺប្លុកចោលទៅគឺប៉ុណ្្នឹងឯងគ្រាន់ថាចង់បង្ហាញឲ្យបងប្អូនឃើញខ្លះថាសូម្បីតែយើងធ្វើជាវីដេអូប៉ុណ្ណឹងក៏នៅតែមានអ្នកដែលគេមិនស្រឡាញ់គេអ្នកមានអ្នកទៅដែរហើយយើងមិនដឹងថាយើងធ្វើវីដេអូអីដែលមើលទៅវាមិនសមរម្យតើអាហ្នឹងអត់ទេណាបងប្អូនចាបងប្អូនឃើញហើយវីដេអូនាងខ្ញុំរាល់ដងធ្វើអីមានតាធ្វើម្ហូបថតចែកម្លែកសកម្មភាពពេលបុណ្យទានបុណ្យអីអីចឹងទៅហើយជុំជុំបងប្អូនហើយនាំកូនកូនដើរលេងតែប៉ុណ្្នឹងឯងបងប្អូនឃើញវីដេអូនេះខ្ញុំនេះខ្ញុំមើលខ្លួនឯងទៅជាឆ្ងល់ថាខ្ញុំឯងអើយទៅវីដេអូឯងមើលទៅទៅប៉ះពាល់អីឲ្យគេបំពេញចិត្តត្រង់ចំណុចណាមួយវាឆ្ងល់ដែរនេះអង្គុយមើលខ្លួនឯងឲ្យពាក្យសម្ដីខ្លួនឯងនិយាយក៏អត់ដូចអត់មាននិយាយអីមើលទៅដូចលើសលួសនិយាយអីឲ្យធ្ងន់ធ្ងរអីឲ្យប៉ះពាល់ដល់អ្នកបុគ្គលណាម្នាក់ក៏ដូចជាអត់មានដែរហើយអត់យល់ត្មងថាមនុស្សគាត់គិតអីអត់ដឹងថាហើយមនុស្សចូលមើល profile គាត់ហើយបងប្អូន share មើលទៅសិតមើលទៅដូចជាត្រង់អ្នកចេះដឹងដែរ share សិតតែព័ត៌មានមើលទៅចែកម្លែកការដូចថាចូលចិត្ត share វីដេអូគេផ្សេងផ្សេងអញ្ចឹងលក្ខណៈថាបញ្ហាពីសង្គ្រាមឬក៏ពិធីចែកម្លែកវិធីសាស្ត្រធ្វើវាថាដាំបន្លែដាំប្លុកអីមើលទៅដូចអ្នកចេះដឹងដែរដល់ពេលមកចូលមក comment វីដេអូឯងទៅភ្លើភ្លើអញ្ចឹងទៅគាត់ថាចង់និយាយថាធ្វើចិត្តឲ្យតិចតិចដូចក្នុងទឹកហ្នឹងចឹងតិចតិចអញ្ចឹងបងប្អូនចាបើតាមនេះខ្ញុំនិយាយពាក្យសម្ដីធ្ងន់ធ្ងរណាស់នេះខ្ញុំត្រូវថាសម្ដីដាច់ស្ដាច់សាច់ជាងនឹងផងសម្ដីខ្លាំងខ្លាំងជាងនឹងផងតែនេះខ្ញុំគ្រាន់ថាអឺអត់ចង់ឲ្យបងប្អូនមើលមកនាងខ្ញុំនឹងថាគេប៉ះអត់បានឬក៏អីអញ្ចឹងគ្រាន់ថាអ្នកខ្លះប៉ះមកវាលក្ខណៈវាខុសទំនងអញ្ចឹងបានយើងតទៅវិញណាបងប្អូនហើយខ្ញុំមិនមែនគេប៉ះអត់បានទេបងប្អូនឃើញហើយខ្ញុំដែរទៅចេញវីដេអូថាឲ្យអ្នកណាឬក៏ពាក់ព័ន្ធឬក៏និយាយពីអ្នកណាអត់ល្អអីគឺអត់ដែរមានទេ។